សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ជាថ្មីមកកាន់ Channel របស់ខ្ញុំគឺរតនា Travel ថ្ងៃនេះខ្ញុំនឹងនាំលោកអ្នកមកដឹងអំពីពេលវេលាល្អបំផុតក្នុងការធ្វើដំណើរទៅកាន់កោះ Bali តើអ្នកទាំងអស់គ្នាដឹងថាពេលវេលាណាដែលល្អបំផុតសម្រាប់ការធ្វើដំណើរកម្សាន្តទៅកាន់កោះ Bali ឥឡូវយើងមកដឹងទាំងអស់គ្នាថាអ្វីទៅគឺជាកោះ Bali កោះ Bali គឺជាកោះដ៏ស្រស់ស្អាតបំផុតនៅប្រទេសឥណ្ឌូនេស៊ីនៅទីនោះមានទេសភាពដ៏ស្រស់ស្អាតដែលមានសមុទ្រពណ៌ខៀវស្រស់និងឆ្នេរខ្សាច់ដ៏វិញអនឡាញលៀនសន្ធឹងយ៉ាងស្រស់ស្អាតគឺជាកន្លែងដែលទាក់ទាញបំផុតនៅក្នុងពិភពលោកកោះ Bali គឺជាគោលដៅទេសចរចម្បងដ៏អស្ចារ្យមួយដែលទីនោះមានកន្លែងល្បីៗទាក់ទាញព្រមទាំងមានអាកាសធាតុត្រូពិចដែលធ្វើឲ្យភ្ញៀវទេសចរទូទាំងពិភពលោកចូលចិត្តកោះ Bali ជាខ្លាំងនៅទីនោះមានសីតុណ្ហភាពចន្លោះពី25ទៅ27អង្សាបើយើងគិតជា Fahrenheit គឺ77ទៅ88អង្សា Fahrenheitចំណុចទី1យើងមកដឹងអំពីពេលវេលាល្អបំផុតក្នុងការធ្វើដំណើរកម្សាន្តទៅកាន់កោះ Bali យើងគួរតែធ្វើដំណើរកម្សាន្តទៅកាន់កោះ Bali នៅរដូវប្រាំងចន្លោះពីខែមេសារហូតដល់ខែតុលាគឺជាពេលវេលាដែលល្អបំផុតក្នុងកំឡុងពេលនេះគឺអត់សូវមានភ្លៀងនិងមានសំណើមទាបដែលអាចឲ្យយើងធ្វើការលំហែកាយតាមឆ្នេរសមុទ្រពេលរាត្រីនឹងយើងអាចលេងសកម្មភាពផ្សេងៗបានមិនត្រឹមតែប៉ុណ្ណោះក្នុងកំឡុងរដូវកាលនេះយើងអាចលេងមុជទឹកមើលផ្កាយថ្មបាតសមុទ្រក៏ដូចជាជិះស្គីលើទឹកនិងសកម្មភាពកីឡាផ្សេងៗទៀតចំណុចទី2គឺពេលវេលាដែលអត់អំណោយផលក្នុងការធ្វើដំណើរទៅកាន់កោះ Bali កំឡុងខែកក្កដានិងខែសីហាគឺជារដូវកាលដែលមានភ្ញៀវបរទេសច្រើនយើងបើសិនជាយើងធ្វើដំណើរទៅកាន់កោះ Bali ក្នុងរដូវកាលនេះគឺយើងអាចប្រឈមនឹងការកកស្ទះចរាចរណ៍ក៏ដូចជាមានមនុស្សណែនណាន់តាមតាប់ជាច្រើនពីព្រោះថារដូវកាលនេះគឺជារដូវកាលដែលមានពន្លឺថ្ងៃល្អដែលសម្បូរអ្នកទេសចរទៅធ្វើដំណើរកម្សាន្តទៅកាន់កោះ Bali ហើយក៏ជារដូវយើងនិយាយថាជារដូវកាល High Season ដែលមានតម្រូវការខ្ពស់ដូចជាទេសសំណាក់សន្តាគារកន្លែងស្នាក់នៅភោជនីយដ្ឋានអីវានឹងឡើងថ្លៃដោយសារតែមានភ្ញៀវទេសចរកានឡើងបើសិនជាយើងចង់ទៅលេងកោះ Bali ក្នុងរដូវកាលនេះយើងត្រូវកក់សន្តាគារឬកន្លែងស្នាក់នៅក៏ដូចជាសម្បត្តិយន្តហោះបានមុនព្រោះអីបើសិនជាយើងទៅដល់ហើយមិនយើងរកកន្លែងគេងអាចនឹងពេញគេកក់មុនអស់យើងអត់មានកន្លែងគេងទេយើងបានដឹងអំពីពេលវេលាល្អបំផុតក្នុងការធ្វើដំណើរទៅកាន់កោះ Bali និងពេលវេលាដែលមានអំណោយផលទៅកាន់កោះ Bali អរគុណចំពោះការតាមដានទស្សនាតាំងពីដើមរហូតដល់ចប់ហើយកុំភ្លេចចូលរួម subscribe channel របស់ខ្ញុំផងអរគុណច្រើនជម្រាបលា